បាទសូមគោរពនឹងជំរាបសួរបងប្អូនអ្នករៀនភាសាចិនទាំងអស់គ្នាអូខេយើងវិលមកជួបគ្នាសារជាថ្មីជាមួយនឹងការរៀនភាសាចិនអញ្ចឹងកុំឲ្យខាតពេលយូរតើឥឡូវយើងចូលទៅមើលមេរៀនទាំងអស់គ្នាបាទសម្រាប់ថ្ងៃនេះគឺខ្ញុំលើកយកពាក្យមួយមកចែកជូនអ្នកទាំងអស់គ្នាបាទពាក្យនេះគឺយើងអានថា辛苦辛苦បាទពាក្យនេះយើងប្រែថាលំបាកបាទយើងប្រែថាលំបាកបាទឧទាហរណ៍តើការងាររបស់អ្នកលំបាកដែរឬទេតើជីវិតរស់នៅប្រចាំថ្ងៃរបស់អ្នកលំបាកដែរឬទេអូខេអញ្ចឹងគឺអត្ថន័យលំបាកនេះគឺអញ្ចឹងណាអូខេ辛苦លំបាកអូខេចឹងឥឡូវយើងកុំឲ្យខាត់ពេលយូរតើឥឡូវចូលទៅមើលប្រយោគឧទាហរណ៍ទាំងអស់គ្នាបាទប្រយោគឧទាហរណ៍ទី1របស់យើងគឺ我的工作很辛苦我的工作很辛苦បាទអញ្ចឹងយើងបកប្រែបាទវ៉គឺខ្ញុំកងជក់ការងារហិនយើងប្រែថាណាស់ស៊ីនខូបាទលំបាកអញ្ចឹងវ៉តើកងជក់ហិនស៊ីនខូបាទអញ្ចឹងយើងប្រែជារួមមកថាការងាររបស់ខ្ញុំលំបាកណាស់បាទការងាររបស់ខ្ញុំលំបាកណាស់អូខេអញ្ចឹងមានន័យថាយើងធ្វើការងារផ្នែកមួយអញ្ចឹងឧទាហរណ៍ដូចជាផ្នែកខាងកណន័យអញ្ចឹងទៅវាជាក្បាលជាមួយនឹងការទូទាត់វិទ្យាឬការគិតលុយអញ្ចឹងទៅអញ្ចឹងអាហ្នឹងក៏វាយើងអាចនិយាយបានថាវាក៏ជាការលំបាកមួយដែរអញ្ចឹងក៏យើងអាចប្រើថាស៊ីនគ្រូដែរហ្នឹងហើយការងារដែលលំបាកបើថាយើងធ្វើការក្នុង office មែនក៏ប៉ុន្តែមានន័យថាវាស្មុគស្មាញជាមួយនឹងការងារមួយចំនួននេះជាការគិតតួលេខឬគិតលុយឬក៏គិតអីផ្សេងៗហ្នឹងទៅអញ្ចឹងមានន័យថាវាធ្វើឲ្យការងារយើងហ្នឹងគឺលំបាកអញ្ចឹងគឺអាហ្នឹងយើងអាចនិយាយបានថាស៊ីនគ្រូហើយអូខេចឹងឥឡូវយើងចប់ប្រយោគឧទាហរណ៍ទី1បាទចឹងឥឡូវយើងបន្តចូលដល់បាទប្រយោគឧទាហរណ៍ទី2建筑工人的工作很辛苦建筑工人的工作很辛苦បាទចឹងយើងចូលបកប្រែបាទ建筑បាទជូជាសំឡេងទី4អូខេអញ្ចឹងអ្នកទាំងអស់គ្នាអាចកែកន្លែងហ្នឹងបន្តិចណា建筑បាទ建筑ទៅទេយើងប្រែថាសាងសង់បាទសាងសង់ឬក៏មានន័យថាយើងធ្វើផ្ទះឬក៏យើងសាងសង់ខុនដូឬក៏សាងសង់សាលារៀនអីហ្នឹងយើងប្រើពាក្យ建筑បាទសាងសង់កងរិនគឺយើងប្រែថាកម្មករកងជក់ការងារហិនយើងប្រែថាណាស់ស៊ីនគ្រូលំបាកអូខេអញ្ចឹង建筑កងរិនហ្នឹងគឺយើងប្រែថាកម្មករសំណង់បាទកម្មករសាងសង់បាទ建筑工人គឺយើងប្រែថាកម្មករសំណង់建筑工人的工作很辛苦បាទអញ្ចឹងការងាររបស់កម្មករសំណង់ពិតជាលំបាកណាស់អូខេការងាររបស់កម្មករសំណង់ពិតជាលំបាកណាស់ហ្នឹងហើយអ្នកទាំងប្រកាសជាដឹងហើយថាគាត់ធ្វើការនៅការដ្ឋានអញ្ចឹងវាពិតជាលំបាកមែនតើលីស៊ីម៉ង់លីសែងកាប់កាយកោះកដាលថ្ងៃកដាលភ្លៀងអូខេហ្នឹងគឺជាស៊ីនគ្រូបាទហ្នឹងគឺជាការលំបាករបស់គាត់ហើយអូខេអញ្ចឹងយើងប្រែអញ្ចឹងអូខេអញ្ចឹងអត្ថន័យវាគឺអញ្ចឹងណាអូខេអញ្ចឹងឥឡូវខ្ញុំមានតែប៉ុណ្្នឹងទេសម្រាប់វីដេអូហ្នឹងអញ្ចឹងឥឡូវមុននឹងយើងបញ្ចប់ជាមួយនឹងវីដេអូហ្នឹងអញ្ចឹងឥឡូវយើងចូលទៅរំលឹកពាក្យបន្ថែមបន្តិចបាទអញ្ចឹងពាក្យបន្ថែមរបស់យើងគឺអូខេអញ្ចឹងឥឡូវយើងរំលឹកពាក្យបន្ថែមស៊ីនគ្រូស៊ីនគ្រូបាទលំបាក建筑工人建筑工人បាទយើងប្រែថាកម្មករសំណង់បើយើងចែកឲ្យដាច់建筑យើងប្រែថាសាងសង់កងរិនគឺយើងប្រែថាកម្មករបូកចូលគ្នា建筑កងរិនប្រែថាកម្មករសំណង់អូខេអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងសម្រាប់វីដេអូហ្នឹងអូខេអញ្ចឹងយើងសង្ឃឹមថានឹងជួបគ្នានៅវីដេអូក្រោយៗទៀតអរគុណជូនពរសំណាងល្អដល់អ្នកគ្នាអរគុណ